ចឹងអត់ចេះប្រយ័ត្នប្រយែងអារឿងយើងទៅកាលាចឹងប្រយ័ត្នតិចទៅអាណាដឹងបើអញស្មាអញមានមួកអញឃើញហើយដោះចឹងអញចឹងទាញមកកាលាអើយតែអោតាមធំមកនឹងរស់ស៊ីអីហងៃនេះឥឡូវគិតទៅកន្លែងម៉ាសសាកន្លែងស្ទីមអីគេបើកអស់ហ่าណាមានកន្លែងមួយកាត់សក់អីគេមានអស់ហ่าមានអញគិតកន្លែងរោចៃបើកកន្លែងរោចៃអត់មានឆៃទេឥឡូវរោអីហ่าមានបើកហាងដកកញ្ចក់អាណាទៅដកទៅឈួតចឹងអញម្សិលមួយថ្ងៃអញរស់ស៊ីថារត់ដំផងគោអញមើលពិបាកពេកមិនតាន់រៀបដំគោដំអញមុនហួលជាមកតើចិត្តណាណាទៅជ្រូកបាលោកអើយលោកអូយវាទលាណាអើយកុំទៅណាប្រាក់ណាល្មមរហូតឈួតចឹងឥឡូវចេះអញអឺដាក់ពាក្យប្រឡងចម្រៀងឲ្យទៅកុំមកកុំមកហាមកឃើញគេផុស Facebook គេថៃមួយណានោះស៊ីសัตว์ព្រៃហើយអញថៃកុំមកកាយបុនឃើញស៊ីសัตว์ព្រៃអ่ะអើអញស៊ីម្ដងម៉ានអាម្ដងក្រោយគឺជាប់គុកដែរស៊ីងខ្វងម៉ានខ្វងហ្នឹងស៊ីងខ្វងហ្នឹងអាយ៉ាក៏ខ្វងក៏ហាមខាត់ដែរចប់ហ៎អេខ្វងបើខ្វងមានអីខ្វងនៅភូមិក៏មានអាសត្វនៅព្រៃក៏មានហើយគឺស៊ីសត្វព្រៃដូចគ្នាទេស៊ីអីគេអញឃើញស៊ីច្បាស់ណាអេអាកាមុនឃើញអង្ហ្នឹងអើគិញគក់ហ្នឹងអានឹងនៅក្នុងព្រៃកងពីងមកកណោតបាច់សៀងព្រៃចេះនិយាយហ៊ីងឯងកងពីងគេគក់ប៉ុន្តែកាយៅកាយៅហ៊ីងកាយៅកែបនឹងកាយៅថោកបងឯងកសបមិនកថោកអាមនុស្សតាហួរហើយហ្នឹងអោអោថោកចឹងប្រធោអត់ហួរប្រធោនេះអាគេតាហួរហើយហ្នឹងអោបអោបអោបណែអាខំច្បាច់ញាច់សំខាន់ណាវាចេះទេអានឹងតើវឹកយំមែនតើណាពេលមិនចេះដល់ពេលដល់ញីដល់ឈ្មោះឯងយំហ្មងមិនចឹងអាឈ្មោះនោះទុំលើមញីនឹងផ្លោតផ្លោតចាប់រមអានពីហ្មងពីអើយបាបអូបាបដល់កគេពងឲ្យចាប់ដើមហានីមូនឥឡូវចេះតោះហើយទៅណាចាប់ដើមចែកមុខសញ្ញាគ្នារ៉ូស៊ីតើអញតរ៉ូស៊ីផ្សេងហើយតផ្សេងតើកុំនៅជុំនេះចឹងសម័យនេះ Facebook ហ៎យើងធ្វើអីធ្វើគេបង្ហោះអត់សូរអំបោះទៅទើសែភ្លើងអីណាហោះផុតមិនអីទេទៅយើងក៏មិនធ្វើអីជឿអញទៅអីក៏មកតែខុសច្បាប់ទៅបានហើយមើលគិតថាពីក្នុងថាធ្វើចៅហើយធ្វើច្បាប់តែទៀតអញឆ្ងល់ដែរឯងបើឯងធ្វើចៅឯងប្រាប់ថាហ៎ខ្ញុំចៅខ្ញុំមិនចាប់ឯងចៅស្ងាត់ស្ងាត់លួចខ្មោចគេដឹងថាចៅចៅឯងទៅធ្វើគេដឹងខ្ញុំចាប់ឯងហើយយើបើធ្វើម៉េចទៅស្អីអញបងហោះមួយចឹងហេបោះទៅថាយើងចៅមកណាបងហោះអានឹងចប់គុកឆាប់ហើយអានឹងនេះទៅដឹងចឹងអើអាចចាំមើលតិចតិចអញផ្សេងណាឥឡូវយើងគាត់ចេះទេផ្សេងគ្នាបើរកបានមានដំនោះឆក់ពីក្មេងមកថ្ងៃមុនអញជប់តកាយធំតាអាដេហ្នឹងអឺថាហៀអត់ដែរឃើញខ្ញុំត្រូវសោះចាំបាច់ទៅមកផ្ទះមកយកប្រវត្តិមកអើឲ្យយកម៉ូតូមកគ្រឿងហ្នឹងអូសັນយ៉ាន់យ៉ាប់ដែរចឹងហ៎ឥឡូវចេះម៉េចបើបានលុយប្រមាណយើងចែកគ្នាចែក
មាន100ម្នាក់50 200ម្នាក់100បើមានស្រីស្នេហ៍រៀងខ្លួនក្បាលណាសក់ហ្នឹងក្បាលណាលលាហ្នឹងអាហ្នឹងឯងទូថារៀងខ្លួនទៅអើអូខេបាយអើទៅតាមណាហេទៅតាមណាអត់ទៅហេអញទៅណាអត់ទៅណាវិញលោអាចគាត់ដីបាន3 4បគីកក់500បានណាអើអញទិញយកទៅចាក់ភ្នោឆេងមែនហ្នឹងអើឥឡូវអញ500យកមកដាក់ចំខ្លួននេះហើយបិទទីសេះអញបង្ហាញលុយហើយកុំបិទអញបង្ហាញលុយនេះឃើញទេ500នេះឃើញអត់នេះឃើញអត់មិនចេះមិនលុយឆេងមែនទេណាអាយោ500ហ្នឹងអើបើថាយកអាហ្នឹងអញឲ្យគាត់ណាមករយអើយហើយ500នេះយកទៅនេះស្ីទៅនំគ្រូអីសិនទៅអើខ្ញុំក៏ប៉ុណ្្នឹងដែរបានអញ្ចឹងអើអាចជួបប្រាប់វាទៅជួបគ្នាតាណាភ្លេចឈឹងពេលវិញអបាននឹងចង់ដកចកាទីអេមិនទេមិនចឹងអបាខ្ចោលកោអបាចុះអូអញអត់មិនចឹងហើយដើរម្នាក់ឯងចឹងអបាមនុស្សខោចឹងដើរតែឯងចឹងដើរដល់មានគ្នាណាស្អីស្អីអបាឯងខ្ចោលកោណាខ្ចោលកោកណ្ដាលថ្ងៃចឹងអាណាខ្ចោលកោអត់ទៅដែរចឹងមញីក្បាលគេស្គៀងឡើងគួរនេះទៅផ្ទះទៅស្បែងណាបាទៅផ្ទះទៅអីណាលឿទៅផ្ទះហេខ្ញុំដើរតែឯងឯងក្រោយយកខោចឹងចាំមិនដេញទៅផ្ទះតែគេមិននឹងហើយក្រោយខ្ញុំចឹងហ៎ហែបាត់ប្រយ័ត្នគង់ហោកអីមកបណ្ដាឯងហែបាត់ប្រយ័ត្នគង់អើឯងតាមមកកក់ដីមិញតាមមកកក់ដីចៅលួចមែនទេអូឯងភ្លៅអ្នកលឿងអានេះឯងទៅតាមតាខ្មៅសិនបាយអើយស៊ីផុយស៊ីអីទុំបានច្រើនបែមកបណាអីងីសន្យាហើយនោះ1 2 3 4 5 250ម្នាក់1 2 3 4 5 7 8អត់ចេះរាប់ចិននេះចេណោសាស៊ី
ស៊ីស្អីចេកខ្នោស្លាមរੂខ្ទឹម250ម្នាក់អី25ណាមកទេទុកអញសិនទៅណាហើយហើយនឹងណាឥឡូវអញចេះអញមិញអញស៊ីព្រៃតាម្នាក់ហើយណាគេចាប់អញធឹងនៅអញចូលស្លោឈាមអញ្ចឹងណាដូចអីឆ្កួតឆ្កួតមន់ឆ្កួតជ្រូកមិនគេគាត់ស្មាអញខ្យល់កោគាត់មកញីហើយអញឃើញគាត់រាប់លុយដាក់កប៉ាល់នេះអញទៅលូកចូលឈឹបអញស្ដីទៅថ្ងៃក្រោយខ្ញុំធ្វើអញ្ចឹងណាផែបាត់ប្រយ័ត្នគង់អញដាក់ចេញបាត់ហែងទៅឈរនឹងអរណារដាក់កាត់ហ្នឹងហើយធ្វើអញ្ចឹងទៅណាស្រីផងស្រីផងហ៎ផងស្រីអត់គុំខ្វល់សំខាន់គឺមានកបោបយកកបោបណាលោករាវរមើសំណាងអញយកទូសាប់ទៀតអញយកតអយកតណាឈរហ្នឹងឈរហ្នឹងមកឡើយទៅស្រីផងក៏ដាច់ស៊ីស៊ីអាយចាំតិចអើយធ្វើមិនចាញ់វាជ្រុលតាណាតាមផ្លូវមកអីអញទៅថ្នាក់ដាច់អើដាច់ដាច់កកស៊ីគទៀវឥឡូវអើអីចេញផ្លែងទៀតអើអញពុំអើហើយនៅណាអញកូនទៅជួបទេអឺប៉ុណ្ណឹងសិនបានណាអញកំពុងជួបមួយក្មេងកំពុងលេងសើចមួយអញអើស្លាប់ហើយហ៎ខ្ញុំស្លាប់ហើយចុះមិនទៅចឹងវិញខ្ញុំស្លាប់ហើយពូអើយបំរុងជួយផងអានេះគ្នាវាញ៉ាំមិនងាយប៉ែតគេថាខ្ញុំបេះដូងហីអញបេះដូងរីបាទបេះដូងហីស្លប់ឥឡូវនេះតិចទៀតអូតិចទៀតបាទអត់មានម៉ោងមកវាមានម៉ោងទូសាប់តាណាមិញតាណាទូសាប់អូដាក់ទៅបើលើទៅអីណងហើយឡាប់ឡើយឡាប់ឡើយណាលើស្លប់ឡាប់ឡើយណាមើលដែរហ្នឹងអ្ហ៎នេះគាត់បំរុងឯងពូសំណើអើយទំនងណាស្រែជើងស្ដាំឲ្យហើយអាស្រីស្ទើអានេះមិនទៅពេលយើងស្រាប់ជួយខ្ញុំអត់ចុះតែមនុស្សតែត្រឡប់មិនជួយមិនសុខទុកទុកឲ្យគ្នានៅវេទនានៅហ្នឹងជួយគ្នាឯងផងជួយគ្នាតានេះដូចគ្នាសោះហ្នឹងឃើញឯងឃើញចិត្តស្លាប់អត់អាជើងស្ដាំទំទាត់បាល់ហើយផងចូលនេះមកពូអីអានេះៀបត្រឡប់មកជីអញទៀតបែរដងងីចាបែរដងងីហ្នឹងហើយបែរដងងីខោស្លាប់ហ្មងមិញខ្ញុំស្លាប់ហើយណាបែរដងងីទីមកផងទាំងកប៉ៅអញហ្នឹងហ្នឹងហេខ្ញុំស្អីខ្ញុំខ្ញុំមកមកខែខ្ញុំស្លាប់ពីរដងនឹងបាទអើហើយអត់មានមើលថែទេខ្ញុំទៅពេទ្យតាទៅពេទ្យបាទដល់មកពេទ្យស្លាប់ស្លាប់នៅស្លាប់នៅបំរុងហើយបំរុងរេសៀវយ៉ារេសៀវយ៉ាយ៉ាយ៉ា
មកនេះនេះទៅអាចស្រាប់ភីងអញជួយភ្លាមអត់ទេឈរកថាជើងមកឈរកថាជើងចេះអូយពូនេះអត់ចេះជួយមនុស្សផងហ្នឹងនេះពូមកជួយចេះមកជួយចេះខ្ញុំប្រាប់ទេជួយចេះតែជើងនេះជើងនេះណែពូតែជើងនេះហ្នឹងហើយហើយបងឲ្យពៀងមកនេះមកអើខ្ញុំស្លាប់ផងទៅអាណាស់ស្លាប់មកប្រាប់អញអានេះអត់ទេតែចឹងអត់ប្រាប់ចេះជួយទេវាយលងងុយនេះមានប្រភេទណាអញ3ប្រភេទបានទេបាច់3ទេគាត់ថាធ្វើធីមទុំញុំមកអានេះខ្ញុំដឹងខ្លួនហើយហ៎ជួយជើងជើងចេះណាអានេះមិនដឹងមកណាហ៎អើស្លាប់ផងទៅអាអាអាអ៊ឺអ៊ឺអាមកស្លាប់ស្អីមកស្លាប់ស្អីអើពូនេះអត់ជួយហ្នឹងឯងមិនជួយអើពូនេះឈួតមិនទេពូនេះពូនេះឈួតមិនអញជួយហីជួយមិនខ្ញុំជួយអត់ទេមនុស្សមនុស្សបងនេះចឹងតែជួយចឹងមនុស្សបងនេះជួយចឹងហេពូនេះហេបងនេះជួយចឹងណែលោកបងនេះលោកអស់អាឡាលីអើយអានឹងគ្នាវាហ្មងអាចយកលុយបានហើយវាទៅប្រាប់គ្នាវាឲ្យគ្នាវាមកធ្វើប្រកាសទៀតតាមកអាពីងទៅឃើញបានលុយនេះអីប្រាប់អាគេហើយតើមួយណាឲ្យមកជួងអីហ្នឹងនឹងត្រោមណាលុយអញណាលុយអញនេះទុកឲ្យតាចូលទៅប៉លីសនេះចាំនឹងក្រមណាអាប៉លីសនេះចាំនឹងក្រមហ្នឹងហេចង់ធ្វើអីទៀតហើយក៏លីមកមកឈប់ឈប់ថាពុតបត់ទាំងការងារមានមកកណោទេបាទការងារសំណងក៏ការងារការងារសេងក៏ការងារដែរបាទក៏មកដើរធ្វើឲ្យប្រកាច់ប្រកិនអីពេញឡងអញផងអានេះយេស៊ូពូប៉លីសនៅក្រមបាទអរគុណអរគុណអរគុណពូអរគុណណាបាទឈុតកំ pl ាយខ្លីសិនចប់តែនេះរត់មកឆ្កងពាក្យសម្ដីកែពីការត្រង់ណាមសំរុំក្រសួងវិជាស្រ័យពីសំណាក់ឯកឧត្តមជំទាវអរលោកស្រីញ៉ាំផងដែរហើយអរគុណដល់ខាងក្រុមហ៊ុន AD AD ដែលតែងផ្ដល់នូវកិត្តិយសខ្ញុំបាទជាពិសេសបងអូនចារធីតែងផ្ដល់ច្បាប់ទៅពីរនាក់មកសម្ដែងបាទជាឈុតខ្លីៗក្នុងកម្មវិធីរាត្រី AD ហើយសំខាន់គឺជួបគ្នាថ្ងៃសៅរ៍បាទអរគុណច្រើនបាទសូមជម្រាបលាអរគុណ